ចាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកបានទទួលជ្រាបរួចមកហើយចានៅព័ត៌មានកីឡាជាតិក៏ដូចជាព័ត៌មានកីឡាអន្តរជាតិចាជាបន្តទៅនេះនាងខ្ញុំក៏នឹងនាំអារម្មណ៍ទស្សនិកជនទៅជួបនៅវគ្គទី3ដែលជាវគ្គកិច្ចសម្ភាសភ្ញៀវប្រចាំថ្ងៃចាទស្សនិកជនក្រុមការងាររបស់យើងខ្ញុំនៅថ្ងៃនេះផងដែរក៏បានធ្វើកិច្ចសម្ភាសជាមួយនឹងកីឡាករម៉ឺនសុភាម៉ឺនសុភាបាននិយាយពីការវិលត្រឡប់មកកាន់សង្វៀនវិញប្រិយមិត្តទូរទស្សនិកជនចង់ជ្រាបខ្លឹមសារបន្ថែមយ៉ាងណានោះសូមអញ្ជើញទៅទស្សនាកិច្ចសម្ភាសដែលចាំដោយក្រុមការងាររបស់យើងខ្ញុំដូចតទៅគឺឡើងស្លេកហើយខ្ញុំអត់សឹងអត់ហ៊ានឲ្យប្រកួតទៀតទេហ្នឹងលឿនវាលឿនពេកនិយាយចាំយើងអត់បានវាយបើបានវាយក៏អស់ចិត្តព្រោះគាត់តែចូលទៅអញ្ចឹងបាទមិនទេស្រឡាញ់យើងអត់ទៅណាឆ្ងាយចង់អត់ចង់បោះបង់អញ្ចឹងលឿនពេកហើយលឿនពេកហើយបាទចាយពេលមិនដល់2នាទីផងសៃណេតអាចឆក់យកខ្សែក្រវ៉ាត់គ្រុតគុណខ្មែរប្រភេទគីឡូ51គីឡូក្រាមនេះគឺល្អមែនទែនសៃណេតដោយសោកស្ដាយដល់វិស្ណុផងឃើញថាការខត់ខំប្រឹងប្រែងវិស្ណុនេះគូល្អប្រសើរដែរហើយមើលសុភានៅក្នុងបទសុភាបើមើលសុភាគាត់និយាយថាគាត់ស្ដាយខ្លាំងប៉ុន្តែធ្វើមិនបើវាចូលចំអាចឹងជំនីខ្ចីនឹងធ្វើឲ្យវិស្ណុគាត់ស្អិតបបីមាត់ឡើងស្លេកទៅមកក្នុងចិត្តគាត់ក៏ចង់ឲ្យវិស្ណុឈប់តាំងពីត្រូវមកជើងដំបងពួកឃើញប្អូនចាប់យើងខ្លាំងហើយប៉ុន្តែទឹកចិត្តប្អូនចង់ងើបបន្តទៀតគាត់ថានឹងអាចទៅមុខទៀតប៉ុន្តែនៅតែមិនអាចទៅមុខទៀតបានស្ដាយមែនទែនតែម្ដងហើយក្នុងបទសម្ភាសន៍នេះមើលសម្ភាសន៍ក៏បាននិយាយពីការវិលត្រឡប់មកកាន់សង្វៀនវិញបាទនៅក្នុងដើមខែ6នេះបាទរបស់តោកំណាញ់មើលសម្ភាសន៍ហើយយើងទៅស្ដាប់មើលសម្ភាសន៍របស់អ្នកនេះសម្ភាសន៍ស្ដាយខ្លាំងហើយបងស្ដាយបងលឿនពេកនិយាយចាំយើងអត់បានវាយបើបានវាយក៏អស់ចិត្តណាព្រោះគាត់តែចូលទៅអញ្ចឹងបាទហ្នឹងមិនទេបងមិញនេះមិញនេះគឺចំមិនអីមិនអត់ប្រយ័ត្នអីមិនបាទនេះថាចំចង់យានីអាចចង់យានីផត់ណាខ្ចីវាអត់តាមប្រឹងហ្នឹងបងលើកស្មានដល់គាត់ស្មានអត់កាលាខ្ញុំដឹងថាចាញ់នឹង5ទឹកហាត់ឡើងពេញហ្នឹងអរិគូនេះតែណាគេក៏គិតថាត្រូវតែ5ទឹកដែរដល់ពេលបន្ទាប់មកវាលើសពីការអំពឹងទុកលឿនពេកបាទស្ដាយខ្លាំងហ្នឹងស្ដាយខ្ញុំស្ដាយប៉ុណ្ណឹងនាំបងអូនស្ដាយប៉ុណ្ណាបាទមិញឈឺស៊ីស្នុកព្រោះអីអារម្មណ៍គាត់កុំតន់ប្រមូលដឹងតែគាត់ប្របាក់សួរបងមកខំស្កាត់មកឲ្យទឹកបងណាលឿនវាលឿនពេកត្រានេះមិញបើយើងនិយាយមិនមានរឿងនឹងកើតឡើងបងប្រាប់យុទ្ធសាស្ត្រឲ្យខ្លោដល់ស្នុកនេះចំគឺខ្ញុំឲ្យគៀកជួយវាយគៀកបងសម្លឹងឃើញសៃណេតបែរទៅក្រានកលាអ្នកចំយើងកលាមួយយ៉ាងម្នាក់នេះផ្លែណាតែបើយើងអាចទប់ពីទឹក3ទឹកបានវាល្អមើលដល់យើងផ្លត់ទឹកមួយអញ្ចឹងចប់ដែរគាត់ឃើញចប់អត់ណាជើងដំបងបានបើដឹកស្មាតទៅចុងជើងដំបងមិនដឹកស្មាតដល់ថ្នាក់ដែរលើឡើងស្លេកហើយខ្ញុំអត់សឹងអត់ហ៊ានឲ្យប្រកួតទៀតទេណាវាយមកស្លេកបានដែរណាចប់អត់ពីចាំកន្លែងហ្នឹងបងគាត់ឆ្លប់ចំកន្លែងហ្នឹងឯងឆ្លប់ហ្នឹងចុកខ្លាំងមែនចុកខ្លាំងកន្លែងហ្នឹងព្រឹងនិយាយចេញកាន់តែព្រឹងកាន់តែចុកព្រឹងនិយាយកាន់តែចុកបាទអញ្ចឹងយល់រំអូនមកបាទតែអីដែលបងជំនះឲ្យគាត់ប្រកួតរហូតដល់ព្រឹងសើចព្រឹងសើចឲ្យឡើងវិញវាឡើងមកតែឡើងទាំងវេទនាចុកលមួបាត់ហ្នឹងបាទតែគាត់ចិត្តប្រសើរគាត់គាត់លឺបងសើចគាត់ងើបមកទឹកចិត្តស្ដាយខ្លាំងណាស់ដល់ស្ដាយតើបងសោកស្ដាយផងពេលប្រជុំរឿងនេះឃើញបងផុស Facebook ថានឹងត្រឡប់មកសង្វៀនវិញបងបាទ
មិនដែរបងដែរដែលការវល់ត្រឡប់មកវិញគឺនិយាយចំស្រឡាញ់យើងអត់អត់អត់ទៅណាឆ្ងាយចង់អត់អត់ចង់បោះបង់ចឹងចង់នៅបន្តជាមួយគុណខ្មែរដើរទៅមុខទៀតលោកមុនបងធ្លាប់ត្រឡប់មកម្ដងហើយក៏បាត់មុខមករយៈវិញដែរស្អីដែរបងដែរសាររបួសឬក៏មិនវាបញ្ហាລະບູຍັງຢ່າຫັດອັດກ້ານຈາລະໃຫມ່ບໍ່ບານເລີຍໂດຍເລງອີ່ໃດໃດໃດບາບາໃຫ້ພິ່ງກະລາຊາຊາບໍ່ເພິ່ງຊຣານໃຫ້ອໍລະມອງກໍຈອງຜູ້ຊູນຜູ້ໄວຍັງໃນພົງພິ່ງໄວໄດ້ບາບົງພຽບເບືອຕາມຈໍາໂດຍຊິក្នុងສົບລະຕ້ອງມີນາໃຫ້ໄວບ້ອງສະຫຼັບໃດក្នុងສົບອັນຕອນມີໃດບໍ່ມີໃດບາຕັ້ງຕັ້ງອັນຕະຈິດໃນຄ ્મા ຍຍັງຈໍາក្នុងស្រុកអត់មានអត់មានបងបាទតែបើក្រៅស្រុកអត់មានយើងបាច់និយាយក្នុងស្រុកតាំងឈុតមិនក៏បងអត់ចាញ់ចាញ់មន្ទុចាញ់ចាញ់មន្ទុគាត់បាទតែបើត្រឡប់ក៏អត់ម៉ែអត់អត់មានអត់មានរាប់អត់មានត្រឡប់ដងបងចង់ចាំអត់ការប្រកួតណាដែលបងដកជាប់មករ៉ាំនេះការប្រកួតដែរនិយាយចាំមានពីរប្រកួតអីក៏ក្នុងស្រុកមួយក្រៅស្រុកមួយបងបាទបាទក្នុងស្រុកមួយហ្នឹងគេក្នុងស្រុកគឺការប្រកួតដែលខ្ញុំឈ្នះបងការរំចង់ដំបូងនេះពីគេចាប់ដើមស្គាល់គាត់ហ្នឹងបាទគឺខ្ញុំអត់ដឹកស្មារតីខ្ញុំអាចឈ្នះគាត់បាទបាទនៅឆ្នាំណាបងចាប់ហើយជាឆ្នាំ2013-14ចុះការស្រុកវិញស្រៅស្រុកការទៅលេងខ្សែក្បាត់នៅបារាំងនិងមេដៃនៅម៉ាឡេម៉ាឡេស៊ីបាទការចងចាប់មួយបាយចំណត់ត្រាគាត់ហើយបាទបាទបងដឹងពីវេលាដែលត្រឡប់មកវិញទេពេលវេលាត្រឡប់ពីបារាំងអត់ត្រឡប់មកសង្គ្រាមជាថ្មីនេះឥឡូវនេះអូដឹងតែបាទអាចហៅជួយដល់បងអូនយកបានទេហើយជាខែ6ខែ6បាទបាទរំពឹងថានឹងល្អមើលនិយាយចំខ្លួនឯងនឹងដុសខាត់វិជ្ជគុណឬក៏ក្បាច់គុណឡើងវិញឲ្យវាសមទៅតាមចិត្តគាត់ត្រូវបងបានខានយូរណាស់បងបើនិយាយពីត្រឡប់មកវិញម្ដងហើយក៏ស្ងាត់បានជាពីហាជា